Bismillahirrahmanirrahim. Alhamdulillah rabbil alamin. Wassalatu wassalamu ala asyrafil anbiya wal mursalin. Nabiyyina Muhammad wa ala alihi wa sahbihi ajma'in. Amma ba'd. Assalamualaikum warahmatullahi wabarakatuh. Nukrung jom ni dah ke langsung mentah. Merian timur bahaya nak kena kitab wasatiyah tu ahli sunnati bainal firaq dan ia ampi wasatiyah miki niyum kenal miki juditho miki perkan yok ne kulka al wasatiyah medetha juditho nang niyum kenal dan ji miki da trem trou dan nabi Muhammad sallallahu alaihi wasallam ban nom mok dan miki de cho de le phos tang no khnong kopi al quran ning sunnah robah nabi Muhammad sallallahu alaihi wasallam nu hai ya shmo tha manhaj al wasatiyah ya jeung jeung ban rian ampi makna athanei al wasatiyah che nei no khnong phasa ya hai no khnong hukum syara ក៏យើងបានរៀនការពីមេរៀនការពីយកមិញការពីយកមុនយ៉ាដូច្នេះនៅក្នុងយុគនេះដែរគឺលិនសូមបន្តបកស្រាយទៅនឹងពាក្យផ្ទុយមួយចំនួនរបស់ពាក្យអលវសទីយ៉ាអញ្ចឹងវសទីមានន័យថាយុត្តិធម៌អលអដលវសទីយ៉ាវលអតិដលអតវសុតវលអតិដលយ៉ាការប្រកាន់យកនៅមេគាដែលយុត្តិធម៌យ៉ាពីព្រោះយើងគឺជាឧម្មតដែលអល់ឡោះស៊ុបហានាហ៊ូវតអាឡាបានបញ្ជាក់ថាគឺជាឧម្មតវ៉ាសតាគឺជាអ៊ុមតានវ៉ាសតានេះគឺជាឧម្មតដែលអល់អាដលដែលប្រកបដោយយុត្តិធម៌យ៉ាហើយគឺជាឧម្មតដែលខៃរុលអ៊ុមមគឺជាឧម្មតដែលល្អប្រសើរជាងគេបង្អស់ក្នុងចំណោមឧម្មតពីព្រោះយើងមាននបីយើងមូហាម៉ាត់សល្លោះអាលីវសាឡាមជានបីដែលអាសរហ្វុលអំបៀនបីដ៏មហាមូលាមហាធំកើងយ៉ាហើយគឺជានបីដ៏អល់ឡោះស៊ុបហានវតាឡាបានបញ្ចុះគម្ពីរចុងក្រោយគេបង្អស់គឺគម្ពីរកូរ៉ានយ៉ាអញ្ចឹងយើងមានលក្ខណៈពិសេសជាច្រើនដែលយើងខ្លាចដែលជាឧម្មតរបស់នប៊ីមូហាម៉ាត់សល្លោះអាលីសាឡាមហើយគឺជាអ្នកម៉ាត់ដ៏ធំធេងដែលអល់ឡោះស៊ុបហានវតអាឡាបានបង្កើតយើងទាំងអស់គ្នាស្ថិតនៅក្នុងចំណោមឧម្មតអលវសអលវសទីយ៉ាឧម្មតវសតាជាឧម្មតដែលអល់ឡោះស៊ុបហានវតអាឡាបានប្រាប់ថាគឺជាឧម្មតដែលឡើងធ្វើជាស័ក្តិសិទ្ធិទៅចំពោះនប៊ីពីមុនមកយ៉ាយ៉ាព្រះនបីសល្លោះអាឡៃសាឡាមបានបញ្ជាក់ក្នុងហាឌីសថានបីនូហយុដានូហអាឡៃសាឡាមអល់ឡោះសាឡាសួរទៅចំពោះនបីអានូនបីនូហថាហលបលាក់តាយ៉ានូហមានថាអោនបីនូហតាអ្នកបានផ្ដល់បំពេញធ្វើការភារកិច្ចដែលយើងបានបង្គាប់ប្រាដល់អ្នកទេនៅក្នុងការធ្វើដាវ៉ានៅក្នុងការធ្វើអំពាវនាវមនុស្សលោកដើម្បីឲ្យគ្រប់មកចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាចន្ទនប៊ីនោះថាពិតប្រាកដហើយណាអាំខ្ញុំបានបលឹកបំពេញនៅទូរនទីហើយអូមានយេសហតឡកណាតាអ្នកណាធ្វើស័ក្តិសិទ្ធិឲ្យអ្នកពីព្រោះកោមនប៊ីនោះបានថាម៉ាអតានមិននាធីរគ្មានអ្នកណាមកពួកគេបរិសាទគ្មានអ្នកណាមករំលឹកពួកខ្ញុំគ្មានអ្នកណាមកដាក់វ៉ាស់ពួកខ្ញុំទេគ្មានអ្នកណាមកព្រមានដាស់តឿនពួកខ្ញុំនោះទេគណៈដែលនៅពីនោះគាត់បានធ្វើការដាក់វ៉ាស់រួចហើយប៉ុន្តែកោមរបស់គាត់បានបរិសាទថាគ្មានអ្នកណាមកដាក់វ៉ាស់ទេអញ្ចឹងអល់ឡោះសួរថាអ្នកណាធ្វើសាស្ត្រស្អីនៅពីនោះបានឆ្លើយថាមូហាម៉ាត់វអុមមតហ៊ូគឺនៅពីមូហាម៉ាត់ហើយនឹងឧម្មតរបស់គាត់ធ្វើស័ក្តិសិទ្ធិឲ្យខ្ញុំណាអញ្ចឹងហើយអល់ឡោះស៊ុបហានាវតាអាឡាបានប្រាប់ថាវកាដាលិកាជាអលណាគុមអ៊ុមមតវ៉សតាលីតកូនូឈូហាដាអាឡាណាសអញ្ចឹងអល់ឡោះស៊ុបហានាវតាបានបង្កើតយឺគឺជាឧម្មតមួយដែលប្រកបដោយយុត្តិធម៌
hai đam mê ở phụ nữ thưa chị xã xây sản phẩm ở phần lục lộ trước nhận đề thưa xã xây ở kia khi chị nhận đề luyện luyện khả năng giúp đi thô miền lệ khả năng sản phẩm là o bán nên nó hay kia chị nhận đề xã xâm thưa chị xã xây phụ phụ như khi chị nhận đề bật cản cho nó chưa được thỏa để dùng cần đàn à mình lùm yên mình chưa rồi này dùng nè chắc nó không nông để sai như này với ông pi mạng na ở vào sở tì á thì sẽ mà là sợ chắc như ta đã dỗ ông pi mạng na tôi đó ông pi này dùng cần đá cứ ở lù lù nè dạ chắc bị tôi nâng bị ở vào sở tì á nó cứ ở lù lù nhá nếu tin nó cứ miên الغلو وهو في اللغة مجاوزة الحد كات في كأنوبات هو بروم داين إن جن كأنوبات هو في بروم داين دان هو كم شرع دان الله سبحانه وتعالى بان مقابرا هو في بروم داين دان نبي صلى الله عليه وسلم بان مقابرا تن أنو كي أشمتها الغلو أي mujawazatul had ka thơ ở hô pi prom đai lư pi hukom kumnat mo had and hudud prom đai đã ghi kumnat mo nơi pi đại diện phơ lư lu ghi ao shmo tha gulu chấm praka gulu đi cứ chỉ praka đai tập bàn ham khoát đồ nóng agama islam rồi bao nhiêu vì Allah subhanahu wa ta'ala bàn mà chết Ya ahlal kitab la taglu fi dinikum nah au bana ahli kitab chokum chul niyum asah no khnong sasna rabah pu ne nah ai la tajawazul had fi ittiba'il haq chopu ne kum fu oi hu prom dai no khnong ka anuwat tam perka dai lo nu ha hai cho bộ này cùng lớp đồng cao chúa rồi tôi chung phu nabi rồi bộ này nabi Isa ai hu lớp bi thân nạn rồi bộ kế đã Allah subhanahu wa ta'ala bán và đào ao vì bố tôi nói tí rồi bộ nabi Isa kia chờ nabi mỗi rút khôn ông chùm nào mình là ambiya nabi từng lại tiết chẳng phải là cây bỏ qua khi chỉ nè nom xa rồi bỏ Allah subhanahu wa ta'ala đất nom phụ nè ở cổ rút tôi chụp Allah subhanahu wa ta'ala bom nom nè bắt bình chia rồi bỏ Allah subhanahu wa ta'ala một bà phụ nè ở phụ nè cổ rút y bật đất chụp Allah subhanahu wa ta'ala dạ nhưng có cứ chia nabi có vấn tế nhưng đang hay ta phụ kỳ ahli kitab bán lớp đâm cang này và tu ba li gu phi hi hát ta tu khru ju là hô đạo phụ kế lớp đâm cang cổ rúp chấm phu nabi isa ila maqam al uluhiya lớp đâm cang cổ rúp nabi isa tọa đal cái hào thà thân nặng tôi chia smart ông Allah được gọi tôi chia priya tôi chia mencah daya buk ki korup hun sing kraw pi Allah Subhanahu wa ta'ala injeng perkara nu ge ha tha yani hu hai le hai khos pi prom dai hai le pi prom dai hai injeng jo pu ne kon tver di sno ya ya la taglu fi dinikum jo pu ne kom kom chrul niyum no khnong ka anuwat tam nau perkara al haq perkara de tam trau ya oh chứng mạnh là lù lú cứ mujawazatul had mình thay cả khu phơi bông này chứng việc tôi bị alwasati à tôi bị bẹ giật được thoa để dùng cả nào vì pro sách này Islam cứ chỉ sách này là miền phía nghe sướng đại dân ai yok anuwat nó cướp vì vì lia cột sầm mai cao hay nơi tin này cả đôi cứ dừng ai anh vót rồi làm ăn ibadat ở bao nhiêu bạn nha tôi tạm là tập hiệp
របស់ យើង ឬក៏ យើង ប្រឹង ធ្វើ ឲ្យ អស់ ពី លទ្ធភាព របស់ យើង ហើយ ជៀសវាង អំពី អលហូលូ ប្រការ ដែល នាំ ឲ្យ ហួស ពី ព្រំដែន ជ្រុល ពី អ្វី ដែល នប៊ី សល្លោះ វ សាឡាម បាន បាន បង្រៀន បាន នាំ មក ពី ព្រោះ នប៊ី បាន បញ្ជាក់ ឲ្យ ថា ប្រកប ណាស់ إنما أهلك من كان قبلكم الغلو نعم الغلو في الدين يا إن جنب في كل ثناء رباه فيه نو بي دال نها دال بان أنو وات هو بروم دال نو جرول نيوم نو خنون كا أنو وات نو خنون كا أوغما سسناني كي في نوام آي بينازا نوام آي كت مهان راي يا مني خوف بي ميكي الوسطية ពីព្រះ នប៊ី សល្លោះ អាឡៃហ៍ វ៉ាសាឡាម បាន ប្រាប់ ឲ្យ ថា នៅ ពេល ដែល នប៊ី សល្លោះ អាឡៃហ៍ វ៉ាសាឡាម ឲ្យ គេ រឹស នៅ គ្រាប់ គ្រួស ណា គ្រាប់ ដុំ ថ្ម ដើម្បី គប់ គោល នៅ ក្នុង ការ ធ្វើ រុកន ហាជី នោះ អញ្ចឹង នៅ ពេល ដែល ពួក គេ បាន រឹស នៅ គ្រាប់ គ្រួស ណា ដើម្បី គប់ គោល នោះ ជា គ្រាប់ ដែល ល្មម ណា ណា នប៊ី ញ៉ាំមិន ទូច ពេក ហើយ ក៏ មិន ធំ ពេក ញ៉ាំ ចាំ ក្រុមមុំ ថា គប់ គោល បាន ញ៉ា ចឹង នប៊ី ថា អំសាល ហាឡៃ ហ្វរមុ ចឹង នប៊ី ថា យក ប៉ុណ្្នឹង ឯ គ្រាប់ បហៈបហាន ហ្នឹង គឺ យក ទៅ គប់ គោល ចោះ គឺ មិន ខុស ទេ ត្រូវ ហើយ ជិះវាង អំពី ការ យើង ទៅ យក ដុំ ធំ ពេក ណា អ្នក ខ្លះ ជ្រុល គេ ហ្នឹង ឧទាហរណ៍ កន្លែង នេះ ចង់ បញ្ជាក់ ថា អ្នកឡា ទៅ រឹស គ្រប់ គ្រាប់ គ្រួស ដែរ តែ យក គ្រាប់ នោះ ធំ ពេក ចឹង ជ្រុល ហោះ ពី សុណះ របស់ នប៊ី ឬ ក៏ ទៅ យក គ្រាប់ ទូច ពេក ក៏ ខុស ធំ ពេក ក៏ ខុស ណា ចឹង នប៊ី ថា យក ប៉ុណ្្នឹង យក គំរូ ដែល ពួក អ្នក រឹស ឲ្យ ខ្ញុំ អំាញ់ មិញ ហ្នឹង នប៊ី ថា អំសាល ហាឡៃ ប៉ុណ្្នឹង ល្មម ប៉ុន ទូច ចឹង កូន ដៃ ល្មម គប់ គោល ណា នៅ ក្នុង ការ ធ្វើ អាជី ចឹង ដឹង ហើយ ណា ចឹង នប៊ី ថា يا ايها الناس اياكم والغلو في الدين فانما اهلك من كان قبلكم الغلو يا منو لوك جوب អ្នក ប្រយ័ត្ន អំពី ប្រការ الغلو ប្រការ ដែល ជ្រុល យំ ណា ហួស ពី ព្រំ ដែន នៅ ក្នុង ការ អនុវត្ត នៅ ក្នុង កិច្ច ការ សាសនា របស់ ពួក អ្នក ពិត ប្រកប ណាស់ فانه اهلك من كان قبلكم الغلو يا ពិត ប្រកប ណាស់ បាន វិនិច្ឆ័យ មហន្តរាយ វិនាសា ហើយ ណា អ្នក ចំនួន មុន មាន ឧបមាត មុន ដែល ចូល ចិត្ត តែ ធ្វើ អ្វី អហុស ពី ព្រំដែន នៅ ក្នុង ការ អនុវត្ត នៅ ក្នុង កិច្ច ការ សាសនា នេះ គឺ ពួក គេ បាន វិនិច្ឆ័យ មហន្តរាយ មិន បាន ជោគ ជ័យ ទេ អញ្ចឹង នប៊ី សល្លោះ អាឡៃហ៍ វ៉ាសាឡាម ឲ្យ យើង ជៀសវាង ឲ្យ យើង ប្រុង ប្រយ័ត្ន អំពី ប្រការ អលហូលូ នេះ អញ្ចឹង ពាក្យ អលហូលូ នេះ គឺ មាន ន័យ ថា ការ ធ្វើ អនុវត្ត ហុស ពី ព្រំដែន អញ្ចឹង អល់ឡោះ ស្វាតាឡា បាន ហាម ចឹងទី 2 គឺ makna al-ifrad ចឹង al-ifrad wa huwa fi al-lughah at-taqaddum wa mujawazatul hadf al-amr ចឹង al-ifrad នេះក៏ អត្ថន័យ របស់ វា ដូច ជា ពាក្យ wulu នេះ ដែរ មាន ន័យ ថា ហួស ព្រំដែន ដូច គ្នា គេ ហៅ al-ifrad wa at-tafrid al-ghulu wal jafa ya អញ្ចឹង makna al-ghulu នេះ យើង ដឹង ហើយ ថា គឺ ជា បើ យើង ប្រើ នៅ ក្នុង istimal al-shari' ណា គឺ Allah Subhanahu wa ta'ala បាន ហាម ណា មិន ឲ្យ យើង ធ្វើ អ្វី ឲ្យ ហួស ពី ព្រំដែន ya លើស ពី ហុគម ឆរិយ៉ាត បាន កំណត់ មក នោះ ហើយ គេ ឲ្យ ឈ្មោះ ថា al-ghulu ya ហើយ ប្រការ នោះ គឺ ជា ប្រការ ដែល អាមាល ឥបាដាត ប្រភេទ តា ក៏ដោយ នៅ ពេល ដែល យើង ធ្វើ ឲ្យ លើស ពី ការ កំណត់ របស់ ហុគម ឆរិយ៉ាត នោះ គឺ ខុស ហើយ ដូច ជា ហាឌីស នប៊ី បាន បញ្ជាក់ អំពី បុរស 3 នាក់ ដែល មក សួរ នាំ អំពី ការ ធ្វើ អាមាល ឥបាដាត របស់ នប៊ី សល្លោះ អាឡៃហ៊ី វ៉ាសាឡាម ហើយ គេ បាន ប្រាប់ ទៅ ចំពោះ ពួក គាត់ វិញ ថា នប៊ី សល្លោះ អាឡៃហ៍ វ៉ាសាឡាម គឺ គាត់ អនុវត្ត ច្រើន ណាស់ មាន នៅ ក្នុង ការ ធ្វើ អាម៉ាត់ ឥបាដាត របស់ គាត់ នៅ ក្នុង ការ សម្បះ យ៉ាង សុណាត របស់
quạt nô không cả bu sư nạt bỏ quạt cả mê nê thà à mà lì bạc xây xây bỏ quạt cứ quạt cho nà hay quạt cứ chìa nabi cứ chìa nhận đài Allah subhanahu wa ta'ala mà áp ổng bốn ở quạt đưa xa để còn lòng khuất tờ hay đưa xa để nó phá mục nhá nhớ bụi kê bay nè nó kênh thà ô cho ba Rasulullah chính nhận đài Allah subhanahu wa ta'ala mà áp ổng bốn ở tăng bị đưa xa còn lòng khuất tờ nâng đưa xa để nó phá mục hay tình tâm nữ cứ quạt nâu tờ nhá nè phơ nâu ảm ảnh ịp đặt chì chì ra cho tôi làm dương ở khả nè nâu ảy nà មានបព្រៀបទៅនឹងរស៊ូលឡោះសឡាមអញ្ចឹងពួកគេមានការទុច្ចិតក៏ពួកគេវិលត្រឡប់ទៅវិញក៏បបួលគ្នាមានថាអនុវត្តនៅអាម៉ាល់អ៊ីបាដាតដូចជាអធិប្បាយបញ្ជាក់ថាមុនអ្នកក្នុងចំណោមពួកគេថាពួកគេចាប់ពីពីនោះទៅគឺចាប់ដើមបួសដោយអត់ស្រាយមានបួសរហូតអ្នកចង់ធ្វើអាម៉ាល់អ៊ីបាដាតឲ្យបានច្រើនតាមរយៈការសុណាត់បួសរហូតបួសអត់ស្រាយហើយម្នាក់ទៀតថាខ្ញុំអត់រៀបការយកប្រពន្ធគឺខ្ញុំផ្ដាច់ខ្លួននៅក្នុងការធ្វើអាម៉ាល់អ៊ីបាដាតខ្ញុំអត់មានការរវល់រយញ៉ៃគឺខ្ញុំអត់យករៀបការយកប្រពន្ធនឹងសឹកចិត្តនៅម្នាក់ឯងដើម្បីងាយស្រួលធ្វើអាម៉ាល់អ៊ីបាដាតហើយមានអ្នកទៀតបាននិយាយថាខ្ញុំនឹងយ៉ានេះសម្បះយ៉ាងអត់ដេកសម្បះយ៉ាងសុណាត់តោះយុទ្ធរហូតមានអត់ដេកដោយសារគាត់ចង់បានប៉ះឡាគាត់ចង់បានផលបុណ្យច្រើននេះគាត់ដឹកឃើញថារស៊ូលឡោះធ្វើខ្លាំងណាស់អញ្ចឹងពួកគាត់ទុច្ចិតយ៉ាអញ្ចឹងនៅពេលយើងដឹងហើយថានោះហាឌីរូបានប្រាប់ថានៅពេលដែលដំណឹងទាំងអស់នោះបានលឺទៅដល់នាប៊ីសុលឡោះសាឡាមនៅក្នុងការអនុវត្តរបស់ពួកគេទាំងបីហ្នឹងយ៉ាងដូច្នោះនោះនាប៊ីហៅពួកគេទៅណែនាំគំអោយពួកគេធ្វើអញ្ចឹងព្រោះថាការអនុវត្តហ្នឹងគឺហួសហើយវាហួសពីព្រំដែនហើយជ្រុលលឺពីអវ័យដែលគំសរៈគេ បានកំណត់មកមានន័យថាគេមិនអោយយើងបួសដល់ថ្នាក់អត់មានពេលស្រ័យបួសរាល់ថ្ងៃបួសហើយបួសទៀតស្អែកបួសអត់មានថ្ងៃស្រ័យអញ្ចឹងនេះគឺជាប្រការដែលជំនួយយើងអញ្ចឹងនប៊ីបានប្រាប់ថាតើពួកអ្នកធ្វើចេះមួយចេះមួយមែនទេណាអញ្ចឹងពួកគេបានឆ្លើយថាពិតមែនហើយអញ្ចឹងនប៊ីថាខ្ញុំគឺជាអ្នកដែលកោតខ្លាចអល់ឡោះស៊ុបហានវតាលាជាងគេក្នុងគឺជាអ្នកដែលស្គាល់អល់ឡោះស៊ុបហានវតាលា ជាងពូអ្នកក៏ប៉ុន្តែខ្ញុំមានពេលខ្ញុំបួសហើយមានពេលខ្ញុំស្រាយខ្ញុំរៀបការយកប្រពន្ធហើយខ្ញុំសម្បះយ៉ាងសុណាត់ខ្ញុំមានពេលដេកខ្ញុំមានពេលដើរណាពេលនៅពេលយើងដឹងថានៅពេលត្រូវការដើរទីផ្សារនៅពេលត្រូវការហាយ៉ាត់បំពេញនៅគូម្ដងមកគាត់ហើយដល់យើងទៅផ្ដាច់ខ្លួនធ្វើអាម៉ាល់អ៊ីបាដាតរហូតអញ្ចឹងហើយបួសអត់ស្រាយអញ្ចឹងហើយមានន័យថាអញ្ចឹងវាទាំងអស់នេះ គឺគូលួយមែនទេជ្រុលជ្រុលនិយមហោះព្រំដែនហើយនៅក្នុងការអនុវត្តនៅក្នុងសាសនាអញ្ចឹងនប៊ីហាមនប៊ីថាម៉ានរ៉ាគីបាអានស៊ុនណាទីហ្វឡៃសមិននេះអញ្ចឹងអ្នកណាហើយមិនពេញចិត្តនៅស៊ុនណារបស់ខ្ញុំមិនមែនជាអ៊ូម៉ាត់របស់ខ្ញុំទេអញ្ចឹងការគម្រាមរបស់នប៊ីនេះគឺបាបកម្មធំនប៊ីថា ណែណាហើយមិនពេញចិត្តនឹងសុណាស់របស់ខ្ញុំមិនមានគាផ្លូវដើររបស់ខ្ញុំដែលជាផ្លូវដើរអល់វ៉ាសទីជាមានគាដែលនិយមកណ្ដាលមិនជ្រុលនិយមពេកហើយមិនធ្វេសប្រហែសពេកធ្វើយើងអនុវត្តយើងមានហាក់របស់វាអតិគុលរីហកិនហកផ្នែករបស់យើងយើងត្រូវការ ដេកយើងមានពេលដេកនៅពេលថាខ្ញុំដេកខ្ញុំសម្បះយ៉ាងខ្ញុំដេកណាអញ្ចឹងខ្ញុំរៀបការយកប្រពន្ធហើយខ្ញុំហូបហើយខ្ញុំមានថាខ្ញុំបួសខ្ញុំមានពីស្រ័យយើងផ្ដាល់ហាក់ស៊ិតទៅចំពោះអវយវៈរបស់យើងដែលជាតម្រូវការអញ្ចឹងនេះគឺជាអ្វីដែលនប៊ីសុលឡោះអាឡៃហិសសាឡាមបានណែនាំនឹងកែប្រែនៅកំហុសឆ្គងរបស់ពួកគេដើម្បីកុំឲ្យអនុវត្ត ជ្រុលនៅក្នុងហ្វីឌីននៅក្នុងអូហ្គាម៉ាយ៉ាអញ្ចឹងម៉ានាអលហ្គូលូយើងនឹងហើយគឺមានថាការជ្រុលនៅហូហូប្រមដែននៅក្នុងការអនុវត្តក្នុងសាសនាយ៉ាហើយក៏ដូចជាហាឌីសរបស់នប៊ីបានបញ្ជាក់ទីថាអលហ្គូលូហ្វីលកូរ៉ាន ក្នុង ហាឌីស ដែលនប៊ីបានប្រាប់ថាអ៊ីក្រអ៊ុលកូរ៉ាន វ៉ាឡា តាក្លូ បីហ៍ វ៉ាឡា តស្តាក្ស៊ីរ បីហ៍ វ៉ាឡា តជ្ហ្វូ អាន
wala taglu fihi yang makna wala taglu fihi yani al-ghulu fil Quran fal ghali fihi wal muta'ammiqu hatta yukhrijuhu dhalika ila ikfarin nas kanahwi madhab al-khawarij wa ahlul bid'ah. Ya, Syekh ban mencetha al-ghulu ka anu wat jurul nu khnong kopi al-Quran nana lainnya ki menitan nya dan al-muta'ammiq menitha si jumrau rư ko ke hau tha huh pi prom dain dal thana yok ayat al-wa'id dal ki kumriem na muay jumru nu dodal ko kamrat muay dal da kat អ្នកមនុស្សលោកជាអ្នកកាហ្វៀរអញ្ចឹងមានន័យថាពួកគេអត់ស៊ីជំរៅនៅម៉ាក់ណាអល់វ៉ាសាទីយ៉ាអញ្ចឹងពួកគេបានដើរកាត់មែនទេកាត់អ្នកពុះមួយអ៊ីស្លាមណាដែលធ្វើទូសើមួយចំនួនហ្នឹងទៅជាអ្នកខ្លាចទៅជាអ្នកកាហ្វៀរណាចេញពីអ៊ូម៉ាអ៊ីស្លាមណាដូចជាមាសហាប់អល់ខាវ៉ារិជនិងអាហ្លីបិដអា ដែលព្រះចៅអំពីមីគីអហិលសុនណាទីវលយ៉ាម៉ាគឺពួកគេជ្រុលនិយមនៅក្នុងការអនុវត្តតាមគម្ពីរអល់កូរ៉ានគឺពួកគេកាត់អ្នកដែលបានធ្លាក់ទៅក្នុងប្រការបាបកម្មឌូសាមួយចំនួនឌូសាធំឬក៏ឌូសាតូចណាក៏ដោយក៏ពួកគេចាត់ថា ចាត់ទុកថាអ្នកនោះគឺចេញអំពីអ៊ូម៉ាអ៊ីស្លាមចឹងនេះគឺជាប្រការមួយដែលជ្រុលនិយមនៅក្នុងការអនុវត្តតាមគម្ពីរអល់កូរ៉ានយ៉ាពីព្រោះយើងនឹងថានៅក្នុងមាសហាប់អាហ្លីសុនណាទីវលយ៉ាម៉ាដែលនិយមមានគៀវរបស់អលិយ៉ាទីដាលមាគៀដែលយុតិធម៌អំបញ្ញមិញនេះបើយើងនិយាយអំពីអ្នកដែលប្រព្រឹត្តនៅប្រការទុសាបាបកម្ម គឺគាត់នឹងទទួលបាបកម្មទៅតាមកម្រិតនៃទុសាដែលគាត់បានធ្វើណាហើយបើគាត់តោបត់សារភាពនៅទូកំហុសរបស់គាត់គឺគាត់ត្រូវបានអល់ឡោះស៊ុបហានវតាឡាទទួលយកដល់ការតោបត់របស់គាត់អញ្ចឹងគាត់ខ្លាចទៅជាអ្នកដែលស្អាតស្អំតោបត់យ៉ាជុបុមាកំឡាមានន័យថាការសារភាពនៅទូកំហុសនោះគឺបានលុបបំបាត់នៅអ្វីដែលបានកើតឡើងពីមុនមក ຈຶ່ງគាត់ມັນແມ່ນຈະນະກາຟິດເດນະគាត់ມັນຕອນຈេញອຸປີອຸກມະອິດສະລາມເດນະບໍ່ໂຕໃບຈະគាត់ຈຸລຈຸທະເລຄູນໃນក្នុងການຖືໃນມະສິດແດອັນລະຫ໌ສຸບຮານວະຕາລາຫ້າມຂອດນະຍານີ້ຄືຊິມະຊະຮັບອະຫຼິສຸນນະຕິວົນຈະມາຍາບໍ່ໂຕໃບຈະເວຈະຕຸສາທົມກໍໄດ້ວ່າແຕ່គាត់ມີໂອກາດໃນក្នុងການຕາວບັດສາລະພຽບໃນໂຕຂອງເຮົາຂອງ ហើយគាត់ត្រឡប់មកសាងនៅអំពើល្អវិញអល់ឡោះស៊ុបហានវតាឡាទទួលយកនៅការតោបត់របស់គាត់ហើយបើសិនជាគាត់ស្លាប់នៅក្នុងស្ថានភាពដែលគាត់ធ្វើនៅបាបកម្មធំមាសហាប់អាហ្លីសុនណាទីវលយ៉ាម៉ាត្រង់កន្លែងនេះគឺមិនអាចទៅលើគាត់ថាជាអាហ្លីនរកឬក៏ជាអាហ្លីសុគរនោះទេណាគឺ រឿងទាំងអស់នេះតះតាម៉ាស៊ីអតិឡាស្ថិតនៅក្នុងការចង់របស់អល់ឡោះស៊ុបហានាហូវតាអាឡាមានន័យយើងយ៉ាងនេះហុគមអល់មុរតិកមុរតិកអល់កាប៊ីរ៉ានៅក្នុងអាហ្លីសុនណាទីវលយ៉ាម៉ាមានន័យថាបើសិនជាគាត់ស្លាប់នៅក្នុងស្ថានភាពដែលគាត់ប្រព្រឹត្តនៅបាបកម្មធំនេះណាក៏យើងមិនអាចអាកាត់ ថាគាត់គឺជាអាហ្លីនរកឬក៏ជាអាហ្លីនរកសុគរបានទេតះតាម៉ាស៊ីអតិឡាកិច្ចការរបស់គាត់គឺស្ថិតនៅក្រោមការចង់របស់អល់ឡោះស៊ុបហានាហូវតាអាឡាតែមួយគត់អ៊ីនស៊ាអាអដខលហូលជន្នាឬក៏អ៊ីនស៊ាអាហ្គាហ្វារឡោះអដខលជន្នាអ៊ីនស៊ាអាអដខលហូនណានេះគឺជាកិច្ចការរបស់អល់ឡោះស៊ុបហានាហូវតាអាឡាគឺជារឿងរបស់ទ្រង់អល់ឡោះមិនអាប់អំបូនឲ្យឬក៏អល់ឡោះតាអាឡា បច្ចុប្បន្នគាត់ក្នុងនោះនេះគឺជារឿងរបស់អល់ឡោះស៊ុបហានាហូវតាឡារីអាមាសហាប់អល់ហូលូអល់ខាវ៉ារិជវ៉ាអាហ្លុលបិដអពួកគេបានចាត់ទុកថាអល់មុរតាគីបអល់កាប៊ីរ៉ាអ្នកដែលបានប្រព្រឹត្តនៅបាបកម្មធំណា
hai phụ kế slap nó không sự than bị bảo nước cứ kho lý tuấn mốc lý tuấn phiền nó cứ phụ kế cứ bàn cắt than này nó cứ chỉ nhận đáy chỗ nó rụa các ca lọc nóng nó rụa bỏ lọ sụp hàn là hồ tài chứng mà dập đi khi chứ mà dập đáy là gồ lúc nhà này mình đi thả chứ nó nhóm hô bị ở vậy đáy mà dập hạt lực sân tiêu chấm hát đáy nabi sallallahu alaihi sallam bàn nọ màu chứng mạng là gồ lúc dựng đáng hay nó không phí istiạc syara syara cứ Allah Subhanahu wa taala ya ahlul kitabi la taghlu fi dinikum wa la taqulu 'ala Allahi illa al-haq ya jopu ne kom jrol ni jom ya ya jeung makna ti 2 de jeung mandang hai tha al-ifrat al-ifrat wa huwa fil lugha at-taqaddum wa mujawazatul hadf al-amr ya ki makna ve doj piak golu dai menitha phơi ấy khô bầm này nó không cây cà rồi bà bù kê đó anh chẳng Ibn Faris có đôi mình chạy thay alpha và ra và ta aslun sahih yadullu ala izalat shay an makanihi đó anh chẳng mạng là với cái đôi được khen đang hỏi mạng là ifrat nên mình đi thay khô bị bầm này đó chẳng mạng là với những cái chỉ biết tôi mùi chùm nuôn nó không biệt đại tuổi bị biệt al-wasatiya họ vậy chứ này của người Islam chỉ tiếc rộp an nick kia vậy đại lần trong mình chia khắc lắc một người dương châu rồi đào bậc thiên bậc bậc dương để tiếp tục tận năng tịnh tam al-wasatiya ní khi dương bản đang hơi ông pi mạng là al-wasat al-wasatiya hay là biệt tuổi rồi bảo việt thì al-gulu ya nó không nông nay chỉ biết sa và fi istimal syari' wa fi lugha no khnong nyum nei chi bisa ya duchnah pomu islam chi ti qur'an chou jeung nang ok khnie program shop neu mikia al wasati wal i'tidal dal chi mikia da nabi muhammad sallallahu alaihi wasallam ana mok hai chi vieng ong pi mikia al ghulu dal nuam oi jeung thleak to khnong perkara ikhlas kong perkara dal Allah Subhanahu wa taala ham kuat ha insyaallah nak kena merian ruah yang tengah sai dia nak jol dal al mabhath al thani ni tentang dengan makna as sunnah fil lughah wal istilah bisnah kita jumpa ni lagi langsung masa tafsiran hada wabillah taufiq wal hidayah wassalamu alaikum warahmatullahi wabarakatuh. سبحانك اللهم وبحمدك أشهد أن لا إله إلا أنت أستغفرك وأتوب إليك